ប្រមូលសកម្មភាពវៀតណាមប្រមាណ50ដែលកំពុងរកស៊ីនៅកម្ពុជាបានវាតម្លៃខ្ពស់ចំពោះប Ạ យាកាសធុរកិច្ចនៅកម្ពុជាហើយសង្ឃឹមយ៉ាងមុតមមថានៅក្នុងឆ្នាំ2024នេះពួកគេនឹងបន្តសម្រាប់បានកំណើនគော့ប្រសើរមិនចាញ់ឆ្នាំ2024នោះឡើយ23នោះឡើយនេះប្រយោគតាមសារព័ត៌មាន VN News ចុះផ្សាយនៅថ្ងៃប្រហស្ទី18ខែមករាឆ្នាំ2024 ក្រុមហ៊ុនវៀតណាមប្រមាណ50ពេញចិត្តបរិយាកាសធុរកិច្ចនៅកម្ពុជានឹងជឿថាកម្ពុជានឹងក្លាយជាគោលដៅវិនិយោគដ៏ទាក់ទាញដំណាងមកពីក្រុមហ៊ុនសហគ្រាសវៀតណាមប្រមាណ50បានជួបប្រជុំគ្នានៅរាជធានីភ្នំពេញកាលពីថ្ងៃទី16ខែមករាដើម្បីចែករំលែកបទពិសោធន៍របស់ពួកគេអំពីប្រតិបត្តិការនឹងការវិនិយោគនៅកម្ពុជាក៏ដូចជាលើកកម្ពស់ការតំណាក់តំណងល្អនៅកម្ពុជាផងដែរ អាយ៉ាកែរដ្ឋទូតវៀតណាមប្រចាំកម្ពុជាលោកខ្វៀនហុយតាំងបានថ្លែងក្នុងពិធីជួបជុំនេះថាស្ថានទូតវៀតណាមចង់ស្វែងយល់អំពីការលំអាបដែល activities នានាកម្ពុជាប្រទេសក៏ដូចជាចង់ស្ដាប់សំណូមពររបស់ពួកគេផងដែរដើម្បីបញ្ជូនមតិយោបល់ទាំងនោះទៅបណ្ដាភ្នាក់ងារនៅកម្ពុជានិងវៀតណាមជួយរកដំណត់ស្រ័យទុនទៅនេះលេខាទី1នៃរដ្ឋទូតវៀតណាមប្រចាំកម្ពុជាលោកទួនខ្វៀនទៀន ក៏បានរៀបដំឡែកពួរផងដែរចំពោះទំនិញតំណងកម្ពុជាវៀតណាមក្នុងឆ្នាំ2023កន្លងទៅហើយបានព្យាករថាសេដ្ឋកិច្ចរបស់កម្ពុជាក្នុងឆ្នាំ2024នឹងសម្ដែងបានកម្ដានយ៉ាងឆាប់រហ័សប្រកបដោយនិរន្តរភាពមិនចាញ់ឆ្នាំ2023នោះទេដែលនឹងក្លាយជាគោលដៅវិនិយោគដ៏ធំមួយនៅក្នុងតំបន់អាស៊ានលោកបានគូបញ្ជាក់ថាដើម្បីសម្ដែងគោលដៅតេទៀងការវិនិយោគផ្ទាល់ពីបរទេសឲ្យបានជាង6000លានដុល្លារអាមេរិកក្នុងឆ្នាំ2024នេះ កម្ពុជាដំណងជាត្រូវបន្តអំពីវនីយោឲ្យບັນដាក្រមហ៊ុនបរទេសមកបោះទុនវិនិយោគលើវិស័យអតិភិបនានាដូចជាការកែច្នៃផលិតផលកសិកម្មបច្ចេកវិទ្យាជំនាន់ខ្ពស់ផលិតកម្មឧស្សាហកម្មធមពលស្អាតតេសជនិងការកសាងហេដ្ឋារចនាសម្ព័ន្ធជាដើមនៅក្នុងពិធីដដែលនេះបណ្ដាថ្នាក់ដឹកនាំធុរកិច្ចវៀតណាមបានស្នើឲ្យមានវិធានការមួយចំនួនដើម្បីគ្រប់គ្រងដល់សកម្មភាពវិនិយោគរបស់ពួកគេនៅកម្ពុជា ហើយបានបង្ហាញពីក្តីសង្ឃឹមបង្កើតបណ្ដាញក្រមហ៊ុនវៀតណាមនៅកម្ពុជាដើម្បីពង្រឹងការជួយកងត្រូលគ្នាទៅវិញទៅមកអគ្គរដ្ឋទូតវៀតណាមប្រចាំកម្ពុជាលោកខ្វៀនហ៊ួយតាំងបានកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់ບັນดาក្រមហ៊ុនសហគ្រាសវៀតណាមក្នុងរយៈពេលប្រមាណឆ្នាំមកនេះហើយបានបង្ហាញក្តីរំផឹងថានៅឆ្នាំ2024នេះក្រមហ៊ុនសហគ្រាសវៀតណាមនឹងទទួលជោគជ័យបន្ថែមទៀតនៅកម្ពុជា